ជានិស្សិតឆ្នាំទី3ឆ្លៀតពេលទៅនេចេញមករកស៊ីខ្លួនឯងលក់បែប street food អញ្ចឹងអូទំនងមែនតើមានតាំងពីពូត cheese មានតុបុគីមានមីខ្មៅបែបកូរ៉េមានអីអញ្ចឹងណាគាត់ថារៀនចេះពី YouTube ទេអត់មានពិបាកទេហើយគាត់ចូលចិត្តមើលរបៀប K-pop បែបអីបែបកូរ៉េបែបអីអញ្ចឹងណាអញ្ចឹងហើយអាហ្នឹងហើយគឺជាកាតាលីករមួយដែលជំរុញគាត់ឲ្យគាត់ចេះមករកស៊ីហើយលក់ម្ហូបអាហារបែបកូរ៉េនៅម្ដុំគេហៅថាទល់មុខជាមួយនឹងវេទិកាអុំទូកខេត្តបាត់ដំបងណាគាត់បើកលក់តាំងពីម៉ោង5ល្ងាចតទៅរហូតដល់ម៉ោង8យប់មួយថ្ងៃហ្នឹងគឺគាត់លក់តែ3ម៉ោងទេដោយសារគាត់ថាឆ្លៀតពេលទៅនេចេញពីការសិក្សារបស់គាត់ណាជានិស្សិតឆ្នាំទី3ហើយខ្ញុំទៅសើក្មេងៗដែលចេះរកស៊ីអញ្ចេះអូមិនងាយទេគឺអាចនិយាយបានថាគាត់ចេះតស៊ូតាំងពីពេលគាត់នៅរៀនបដារលុយបដាអញ្ចឹងណានេះហើយគឺគេហៅថាជាភាពតស៊ូមួយរបស់ក្មេងៗជំនាន់ក្រោយដែលគាត់អត់រំពឹងតែចាំចាយលុយឪពុកម្ដាយណាប៉ុន្តែចេះមករកស៊ីខ្លួនឯងហើយលបនេះគាត់ថាអត់មានទៅរកគ្រូឯណាមកបរៀនទេគឺគាត់រៀនតាម YouTube អញ្ចឹងហើយអាសម័យបច្ចេកវិទ្យាបើសិនជាយើងអត់ចេះព្យាយាមជក់យកគេហៅថាផលប្រយោជន៍ពីបច្ចេកវិទ្យាទេអាហ្នឹងយើងនឹងដើរក្រោយគេឯងមិនមែនថាអូមានរបស់ល្អប្រើមានទូរស័ព្ទមានអីអ៊ីនធឺណិតដើរលឿនមើល YouTube មើលអីតែមើលអីផ្សេងអត់ប្រយោជន៍អាហ្នឹងទៅជារឿងផ្សេងប៉ុន្តែរបៀបរបស់គាត់នេះក្មេងៗបែបគាត់គឺគាត់យករបៀបថាបច្ចេកវិទ្យាហ្នឹងគឺគាត់យកមកអាចបង្កើតចេញជា laboratory បានខ្ញុំទៅសើមែនតើហើយការតស៊ូជាមួយនឹងការធ្វើរបស់គាត់បែបម៉ត់ចត់បែបអីចឹងណាធ្វើឲ្យវាតាក់ភ្នែកហើយគាត់ចេះរៀបចំរៀបអីចេះទៀតធ្វើឲ្យអ្នកទិញហ្នឹងគឺគាត់មកទិញហើយទិញទៀតទិញហើយទិញទៀតរសជាតិជារឿងមួយប៉ុន្តែការរៀបចំជារឿងមួយដ៏សំខាន់មែនតើសម្រាប់ពុកម៉ែបងប្អូនដែលចង់រកស៊ីជាពិសេសក្មេងៗជំនាន់ក្រោយហ្នឹងណាគួរតែយកគំរូតាមគាត់ខ្លះទៅព្រោះអីគាត់ជានិស្សិតបដាគាត់រៀនបដាគាត់ចេញមករកស៊ីខ្លួនឯងបដាតាមរយៈដើមទុនតិចតួចទេខ្ញុំមើលទៅដើមទុនគាត់ក៏មិនច្រើនណាស់ណាទេយើងអាចសំតិចបន្តិចបានអញ្ចឹងទៅហើយបង្កើតជាមុខរបរមួយដែលយើងអាចនិយាយបានថាជួយទាំងសេដ្ឋកិច្ចក្នុងគ្រួសារគាត់ផងជួយទាំងសង្គមផងដែរអញ្ចឹងពុកម៉ែបងប្អូនដែលទៅលេងនៅបាត់ដំបងកុំភ្លេចទៅឈៀងសាករសជាតិពោតឈីសរបស់គាត់ណាឃើញមកអូទំនងមែនណាហើយសំបីទុកបុកគីហ្នឹងក៏ទំនងដែរជាពិសេសគាត់មានទាំងមីខ្មៅបែបកូរ៉េទៀតកន្លែងរបស់គាត់ទល់មុខវេទិកាអុំទូកខេត្តបាត់ដំបងពុកម៉ែបងប្អូនម៉ោង5ល្ងាចដល់ម៉ោង8យប់គាត់លក់តែ3ម៉ោងហ្នឹងទេអញ្ចឹងទៅតន់ទៅអត់តន់ចាំស្អែកចាំទៅទៀតហើយសម្រាប់ព័ត៌មានលម្អិតបន្ថែមខ្ញុំនឹងតម្លាក់ជូននៅក្នុង comment វីដេអូខាងក្រោមហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូមួយនេះចាំជួបគ្នានៅវីដេអូក្រោយទៀត